បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនៅក្នុងការ typing លឿននៅក្នុងកម្មវិធី Microsoft PowerPoint ជាងប៉ះសិនបាទអ្នកទាំងគ្នាមានបញ្ហាក្នុងការ typing ឬក៏ពាក្យវែងវែងមាននៅក្នុងអត្ថបទច្រើនអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការចងវាឲ្យខ្លីមកបានមានតែធ្វើការ typing លឿនមិនបើកើតជា shortcut ដើម្បី typing លឿននៅក្នុងកម្មវិធី Microsoft PowerPoint ឧទាហរណ៍អ្នកឧស្សាហ៍ធ្វើការញឹកញាប់ជាមួយនឹង document ឬក៏ slide presentation ជាងអ្នកអាចធ្វើការចងវាឲ្យខ្លីវានឹងឲ្យខ្លីហើយអញ្ចឹងនឹងពេលអ្នកអាច typing បានលឿនអញ្ចឹងឥឡូវយើងចូលទៅមើលទាំងអស់គ្នាថាតើខ្ញុំអាចចងវាបានយ៉ាងម៉េចโอเคឧទាហរណ៍នៅទីនេះខ្ញុំបានចောင်းរួយខ្ញុំវា RC ខ្ញុំក្រស្ពេសមកវាចេញនៅពាក្យថារៀនកុំព្យូទ័រ101ខ្ញុំវា RC ស្ពេសរៀនកុំព្យូទ័រ101អញ្ចឹងនៅក្នុងការចောင်းអ្នកអាចចောင်းទាំងខ្មែរ Unicode ឬក៏ជាភាសាអង់គ្លេសទៅប្រយោគឬក៏សន្ធិណាមួយដែរនេះឧស្សាហ៍ប្រើញោមโอเคឥឡូវយើងចូលទៅមួយក្នុងការធ្វើការចောင်းដើម្បីបង្កើនល្បឿននៃការសរសេររបស់លោកអ្នកហើយត្រឹមត្រូវអូខេទីមួយអ្នកត្រូវចូលទៅកាន់ file វិញយកពាក្យថា option អូខេ file option តមកយើងយក proofing ហើយយើងយកពាក្យថា autocorrect option អូខេអូខេអញ្ចឹងត្រង់ auto correct នេះមាន shortcut ជាច្រើនដែលបានបង្កើតរួចហើយដូច Rono ពាក្យថា computer រៀន computer អីចឹងតើអានេះខ្ញុំធ្លាប់ចងរួចមកហើយមកធរ ro កកអញ្ចឹងរៀន computer 101អញ្ចឹងនេះអាចធ្វើការចងវាបានឬក៏ធ្វើការ delete វាបានអូខេនៅទីនេះខ្ញុំពាក្យថា PowerPoint អញ្ចឹងខ្ញុំថា PP ខ្ញុំឲ្យវាមកពាក្យថា PowerPoint ខ្ញុំ A ទៅពេលខ្ញុំដាក់ MS P ខ្ញុំដាក់ Microsoft Power Microsoft Power អញ្ចឹងខ្ញុំ Add ចូលโอเคចាំយើងមើល PP អញ្ចឹង PowerPoint MSP Microsoft PowerPoint អញ្ចឹងទៅអញ្ចឹងនៅទីនេះអាចធ្វើការចងប្រយោគជាច្រើនបានហោហែនៅទីនេះអូខេឥឡូវយើងធ្វើការសាកវាទៅខ្ញុំអូខេអញ្ចឹងខ្ញុំវាពាក្យថា PP ខ្ញុំ space វាជាពាក្យ PowerPoint ខ្ញុំ MSP space វា Microsoft PowerPoint អញ្ចឹងទៅហើយបើសិនបើខ្ញុំដូរ keyboard ទៅខ្មែរ Unicode មុននឹងខ្ញុំបានចង់ row no អញ្ចឹងមកវាដាក់ green ខ្ញុំ row no green row កកព្រីនកុំព្យូទ័រ101អញ្ចឹងនៅទីនេះគឺខ្ញុំអាចដំឡើងហ្វុនវាធំបន្តិចបាទអរគុណឃើញច្បាស់អញ្ចឹងខ្ញុំជា PP sorry Rono មកជាចេញរៀងខ្ញុំនិយាយពាក្យថាចូលកកព្រីនកុំព្យូទ័រ101អញ្ចឹងខ្ញុំសូមបដូរ keyboard ទៅជា PowerPoint ខ្ញុំ on sorryRC in computer 101 MSP Microsoft PowerPoint PP PowerPoint ឧទាហរណ៍បែបហ្នឹងជាប្រសិនបើអ្នកទាំងគ្នាចង់វិភាគថា PP អញ្ចឹងវា PP ធម្មតាមក Sorry VP ឲ្យដាក់ clear មកដល់ពេលនេះអ្នកអាច VP មួយទៀតអ្នកអាចដាក់ clear មកយ៉ា
ប្រើពាក្យថា mth thank you for watching please subscribe and share cái hoa trắng ai tất cả hết chỗ em ok trắng là tình yêu chung bpt ấy chụp đọc liền cái trên nó thank you for watching please subscribe and share trắng bia chui oi là bữa này cả thai ping là bao lâu nét cứ ban lương mình tiền trắng bia mình men tay sầm rạp tay pha muối nó nghe rất cô ngày nó chăm xe nó về ngày cày chăm bạc vào quanh một vấn việc bạn thì à lúc chăm xuân thu cà xe với à lúc chăm bạc lúc chăm bạc vào quanh một vào quanh mình ok đấy cái màn tin mình cả phải lại thống PP, PowerPoint, MSP, so PowerPoint. Thì chân tám, chân space. Cứ vi bằng hàng trên web lần tự nào. Chắc phải xin bằng file thầm mày lắm. Xong thu gạp bằng file thầm mày mới. Kìm bằng cả file thầm mày mới. Ok. Chân, chân là gì đấy. Chân biết trên nó tạm nào. Chân biết nó chăm nó khăn ông. Cảm thấy Microsoft PowerPoint dừng tạm đó mình chung bố file nào mỗi tế cứ vì chăm khăn ông cảm thấy Microsoft PowerPoint mình dừng chẳng bởi xanh bởi nhật ổ khăn copy tại mà xin xin mà xin xin để mình cảm thấy Microsoft PowerPoint nhật bản chó có vì ổ chênh bên nhật vì sọt khăn để nhật bản chó cứ vì ổ chênh này chẳng lúc ta thế nó là mình xin mình dừng បាទសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន Subscribe សូមជួយ Subscribe ដើម្បីទទួលបានវីដេអូល្អៗពីរៀនកុំព្យូទ័រ101ហើយប្រសិនបើអ្នកទាំងអស់គ្នាចង់មើលវីដេអូបន្ថែមអាចចូលទៅកាន់ playlist playlist នៅក្នុង video description ឬក៏ចូលទៅកាន់ channel តាមឡងហើយនៅក្នុងនេះអាចធ្វើការមើលបន្ថែមដូចជាកម្មវិធី Microsoft PowerPoint កម្មវិធី Microsoft Word កម្មវិធី Microsoft Excel ព្រមទាំងជាមួយកុំព្យូទ័រធីមិនត្រីផងដែរអូខេសំណួរប្រសិនបើអ្នកទាំងអស់គ្នាមានបញ្ហាឬក៏មានជាសំណួរអាចធ្វើការខមមិននៅខាងក្រោមខ្ញុំនឹងធ្វើការឆ្លើយរាល់សំណួរអ្នកទាំងអស់គ្នាហើយនឹងខ្ញុំនឹងព្យាយាមធ្វើជាវីដេអូប្រសិនបើអ្នកទាំងអស់គ្នាមានការរីកខ្វះនៅវីដេអូណាមួយបាទអរគុណច្រើន